ចាចេញមកពីធ្វើការវិញឆ្លៀតមកសម្អាតស្បែកមុខឲ្យហើយបងប្អូនទាំងគ្នាចាអញ្ចឹងពេលបងប្អូនត្រឡប់មកពីធ្វើការវិញកុំភ្លេច remove make up ជាមួយនឹង sunscreen របស់យើងចេញឲ្យបានស្អាតណាបងប្អូនណាចាជូតឲ្យស្អាតចឹងមកកុំភ្លេចប្រើជាមួយនឹងក្រមួន remove make up ក្រមួន remove make up នេះបងប្អូនប្រើម៉ូតអីប្រើម៉ាអីទឹក remove ក៏ដោយប្រើម៉ូតអីក៏បានដែរឲ្យតែត្រូវជាមួយនឹងបងប្អូនណាគឺត្រូវតែ clean up ឲ្យស្អាតបែបនេះណាបងប្អូនណាចាជូតឲ្យស្អាតកុំឲ្យវាបង្កឡើងបាក់តេរីឡើងមុនឡើងអីអញ្ចឹងណាបងប្អូនព្រោះនេះវាជាការសម្អាតឲ្យ clean ឲ្យស្អាតណាបងប្អូនណាកាលណាតែបងប្អូនសម្អាតមិនបានស្អាតទេគឺវានឹងបង្កឡើងជាបាក់តេរីឡើងជាមុនឡើងជាអីអញ្ចឹងណាបងប្អូនអញ្ចឹងលាងសម្អាតឲ្យបានស្អាតមុននឹងយើងប្រើ skin care បន្ទាប់ណាបងប្អូនណាជាពិសេសគឺ clean up នឹងតែម្ដងខ្ញុំតែងតែទឿនប្រាប់បងប្អូនថាអូពេលតែ clean up ហើយជូត remove make up ហើយគឺបងប្អូនលាងជាមួយនឹង foam បងប្អូនដែលគាត់ប្រើត្រូវណាបងប្អូនណាចាបន្ទាប់នឹងមកទៀតគឺខ្ញុំបានទៅងូតទឹកសម្អាតត្មងទៅចាខ្ញុំខ្ជិលនឹងលុបមុខលុបអីណាបងប្អូនពេលខ្ញុំ clean ហើយគឺខ្ញុំទៅងូតទឹកតែម្ដងលាងសម្អាតស្បែកមុខឲ្យស្អាតតែម្ដងហើយមកវិញគឺខ្ញុំប្រើជាមួយនឹងសម្លៃចាបិទមុខរបស់យើងហើយសួរថាអូចាខ្ញុំឃើញដូចឯងដូចបិទសឹងរងថ្ងៃចាដោយសារតែខ្ញុំមានមុនកប់បងប្អូនខ្ញុំចូលចិត្តញ៉ាំរបស់ផ្អាប់អញ្ចឹងហើយបាន skin care ខ្ញុំនីមួយៗគឺខ្ញុំតែងតែប្រើពពួកដែលមាន acne នៅក្នុងនឹងពួក acne នេះគឺជាពពួកសម្រាប់ចាមេរោគចាសម្រាប់បាក់តេរីមិនល្អដែលធ្វើឲ្យបង្កឡើងមុនកប់មុនផ្ទុយអញ្ចឹងណាបងប្អូនពេលខ្ញុំប្រើទៅគឺខ្ញុំញ៉ាំរបស់ផ្អាប់បានសេរីចាំពេលខ្ញុំមកជូតសម្លៃហើយគឺខ្ញុំប្រើជាមួយនឹងចាទឹក toner របស់យើងបងប្អូនដឹងហើយទឹក toner គឺសម្រាប់បងប្អូនដែលគាត់ស្បែកមុខខ្សោយចាហើយប្រើទាំងយប់ប្រើទាំងថ្ងៃបានហើយសម្រាប់សេរ៉ូមវិញគឺខ្ញុំប្រើអស់ហើយបងប្អូនដល់ពេលអញ្ចឹងទៅគឺខ្ញុំចា unbox ជាមួយនឹងសេរ៉ូមថ្មីចាជាដបអូនឹងដបទីប្រហែលបងប្អូនច្រើនពេកប៉ុន្តែខ្ញុំស្រឡាញ់គេគឺដបខ្ជូតនឹងតែម្ដងបន្ទាប់ពីប្រើសេរ៉ូមហើយចាបងប្អូនគឺខ្ញុំប្រើជាមួយនឹង night cream ដូចបានបញ្ជាក់ចឹងខ្វេះតែម្ដងបានណាកុំខ្វេះច្រើនដងណាបងប្អូនណាពេលបានប្រើហើយគឺយើងចូលគេងតែម្ដងចា ជាក់ស្ដែងគ្មានគេបងប្អូនអើយការងាររវល់តភ្លឺ admin page តែប៉ុណ្ណឹងតែឆ្លៀតមកធ្វើ vlog បងប្អូនដាស់តឿនបងប្អូននៅពីការថែទាំស្បែកមុខរបស់យើងចឹងណាបងប្អូនធ្វើជាប្រចាំទៅគឺស្បែកមុខរបស់យើងស្អាតណាបងប្អូនណាប៉ុន្តែត្រូវតែមានចា skin care នៅក្នុងដៃដែលខ្ញុំបានបង្ហាញចាគឺមាន4 step ណាបងប្អូនណាចាមានជាមួយចាប្រភេទចា toner សាលីជូតមុខក៏ដូចជាប្រភេទចាអឺ serum ហើយនិងជាមួយនឹង night cream ចាមាន4មុខនេះគឺស្បែកមុខស្អាតបងប្អូនហើយពីច្រើនខ្ញុំញ៉ាំអត់សូវជាតមេចាតែបងប្អូនដែលគាត់មានបញ្ហាមុខខ្លាំងខ្លាំងចាតមកទឹកពីទឹកសិនទៅចាំជាចាំយើងញ៉ាំវិញណាជាមួយនឹងគ្រឿងផ្អាប់គ្រឿងអីហ្នឹងអូខ្ញុំចូលចិត្តញ៉ាំបងប្អូនរឿងចឹងចឹងចឹងគឺខ្ញុំត្រូវតែថែជូតសម្អាតឲ្យបានស្អាតសម្អាតបានស្អាតគឺត្រូវតែ skin care ឲ្យដឹងចាពីស្បែកមុខរបស់យើងបងប្អូនហើយខ្ញុំបញ្ជាក់ cream របស់ខ្ញុំគឺជាប្រភេទ cream សុទ្ធអត់មានពពួកម្សៅពពួកអីទេបងប្អូនយកទៅឃើញជាសាច់លេសុទ្ធណាចា។